ធ្លាប់មើលតាំងពីទូអាប៉ុងតនៅទូឥឡូវប៉ុងតធំមានកូនមានអីអីនេះយកទឹកឲ្យលោកមកលោកម៉ែកូនសំស្អីក៏ខ្លាំងម្ល៉េះនេះចង់ឆ្លុះមីអូនឯងបាញ់នំនំយ៉ាត់យាយាយអស់កូនមកនៅចាស់ទេហើយអើចាស់ទេអត់ ចាយាយ អ៊ំអត់សក់និយាយដើមគេលេងកូនអី អូយទៅធ្វើការ អីធ្វើការមកនឹងខ្លួនឯងចេញភ្ញៀវមែនកូនដើមមកចក្រាននេះជុងឲ្យយកតំណាមអស់បាយឈ្ងុយហើយសោះងើបលើកអាំងត្រីបានទៀតអង្គក្មេងៗម៉ែលើអាងងចាស់ទេណាមីនាងអូចាស់ទេកូនប៉ៅជួយអញទៅណាទៅនេះកូនប៉ៅកូនណាកូនប៉ៅអើយលើចាស់ទេកូនប៉ៅអូយអាប៉ៅអើយម៉ែផឹកយកកូនអើយ បងម៉ែ អូនហើយផ្ទះអីក៏ស្អាតម្ល៉េះនោះហ៎នៅតែពីរនាក់ដែរនេះអូន អូពួកខ្ញុំនៅតែពីរនាក់តាម៉ាក់ ផ្ទះនៅពីរនាក់ភ្លឹងភ្លឹងល្អកូន ជឿម៉ែ ម៉ែអើយដាក់ជើងចុះទៅ អើយអញត្រឡប់ចង់អង្គុយអញ្ចឹងម៉ាអូនមកនេះម៉ែនឹកមែននេះធ្លាប់មើលតាំងពីទូអាប៉ុងតនៅទូឥឡូវប៉ុងតធំមានកូនមានអី ឥឡូវម៉ែមកនៅជាមួយគ្នាហើយម៉ែមិនដែរឥឡូវឆ្លាញ់អត់ ស្អាតស្អាតឥឡូវម៉ែជូននោម៉ែទ្រាំតាំងនៅលើឡានក្រុង អូ នោះកន្ទប់ទឹកនៅក្រោយហ៎ម៉ែ ទឹកទឹកអីម៉ែគៀននេះទៅលឿន អូអត់ទេម៉ែគេមានកន្ទប់ទឹកមានអីគេតើ នោមណាអញនេះផ្ទិលគេពីងទឹកអីនៅណាហ្នឹងអូយអញចង់អត់ចង់មកទេអាពេញហ្នឹងឯងអីនេះយកទឹកឲ្យលោកមកដេកសួរកូនទៀតអញហើយអាហ្នឹងឯងយល់អាហ្នឹងគេលៀងហើយ យើងមិនធ្វើម្ហូបអីថ្ងៃនេះ អូយមានអីក្នុងទូទឹកកកស្រែធ្វើទៅមានត្រីងៀតមានអីតាមម៉ែគាត់ចូលចិត្តត្រីងៀតបាយស្រូបទឹកណាគាត់ណោះ អូយតាអីក៏ខ្លាំងដែរនេះចង់ភ្លុះ មកឯម៉ែ អូយអាអូនហ្នឹងហើយអូយមកទឹកស្អីក៏ខ្លាំងម្ល៉េះនេះចង់ភ្លុះអញចង់ទៅតែដេនេះ អូយម៉ែម៉ែគេអត់បាញ់ជើងទេគេចុចតិចតិចតិចទេទឹកវា ណាដឹងបាញ់មកឡើងឆ្វាច ដោយសារទឹកនៅក្នុងបុរីហ្នឹងគឺទឹកគេខ្លាំងល្អអញ្ចឹងហ៎ម៉ែ អូនឯងបាញ់នំនំយ៉ាត់យាយាយអស់កូនមក នៅ អូនម៉ែដេកក្រុមនឹងអត់ក្រុម អត់អីទេ សម្រាប់លើម៉ែមានពូទុនទុនសម្រាប់អត់ឈឺចង្កេះ អូនទុកគេរៀបស្អាតណាមីអូន ម៉ែគេនេះទៅសម្រាប់នេះទៅណាហើយកូនឧស្សាហ៍សម្រាប់បន្ទប់ទល់មុខហ្នឹងអញ្ចឹងមានកាយស្អីហើយកូនណាលឿ អញ្ចឹងមានការអីហៅពួកខ្ញុំមកម៉ែណា អឺអីចាំម៉ែមានរឿងអីម៉ែហៅទៅទៅទៅលើពូកលើអីបន្ទប់គេរៀបស្អាតហ្នឹងគេឌីគួស្រាប់ស្រាប់ហ្នឹងអូដេកទុនមិនទេអញធ្លាប់តែដេកនៅក្តារនឹងស្រុកត្រជាក់ជាងពូកអីទេនេះគួយលើអត់ចេះដូចស្រួលខ្លួនជាងម៉េចទេបើអីគេនោះហ៎នៅក្រៅនោះនោះឯងគេហៅអាស្អីវេរ៉ាំងដាគេនោះហ៎អូនោះធំមកវៃបរិយនេះអញចេះនៅទេអញស្រួលអញនៅតែមួយថ្ងៃពីរថ្ងៃអញទៅផ្ទះវិញហើយ អូនចាំអូននៅតែចាំលំជីវិតសូនអើយអញចេះនៅទៅទេនេះដូចនៅស្រុកភូមិអញមកនេះងាប់បក់ដៃមកឆ្វាច់មកហើយអញនៅនឹងឲ្យងាត់ជ្រាបនេះអញអើយកូនឲ្យកូនចេះមកទិញនៅកើតនេះអញមើលទៅអត់បានអញរកគ្នាចែកលេងសិនអត់កើតទេនេះអត់មិនចាំមកទេទួឆ្លោះចកេះងាប់ហើយអញចាស់ទេហើយអើចាស់ទេអត់ ចាយាយ អូមីនាងឯង ចា កូនឯងតនេកូន អូខ្ញុំអត់តនេផងយាយ អ៊ំអត់សក់និយាយដើមគេលេងកូនឯង អូខ្ញុំអត់តនេទេយាយ កូនឯងទៅណាយកផៃនេះនោះហ៎ អូខ្ញុំទៅធ្វើការ អីធ្វើការមកហ្នឹងកូនឯងចេញភ្ញៀវមែនកូន អូយអត់ទេយាយខ្ញុំបើករេស្តូរ៉ង់នៅខាងក្រៅយាយ អូយយាយទៀតហើយមីនាងនេះអងហៅអ៊ំមកអញមិនទាន់ចាក់ដល់យាយទេវ៉ៃ យកមានពេលណានិយាយដើមគេទេយាយខ្ញុំទៅហើយ ចាកូននេះនិយាយអត់ស្ដាប់គ្នាមែនអញឲ្យហៅអ៊ំហៅអញនិយាយរហូតហើយអ្នកស្រុកពេញចង់រឹងក្បាលណា Hello បងប្អូនអរគ្នាចានេះខ្ញុំស៊ីម៉ៅហើយចាឥឡូវខ្ញុំនៅបូរីខ្ញុំពេញសុកសានណាចាបងប្អូនណាចង់ជួបខ្ញុំណាមកជួបមិននឹងមកចាអ្នកនរគ្នាអូយ អត់អីហ្នឹងចៅ ពងឡាយយាយ អឺអូនឯងស្រីប្រុសកូនសក់វែងវែងរួយរួយ ហើយយាយមកញោបឯងមើលគេមិនដឹងស្រីដឹងប្រុសមករៀងគេណាយីហើយ មើលមិនដាច់ទេចៅអើយយាយមើលដល់ស្អែកទៅនឹងដាច់ដែរ ងំមករៀងស្រីណាណាស្រីកំមុំមកហើយចាបានខ្ញុំនិយាយឯងហូចណាពងឡាយហូបហូបហើយអ្នកគ្នាចាអូយមិនជួបយាយស្អីគេមិនសួរអីស្រីប្រុសនេះមើលអត់ដឹងសោះឯងនឹងស្រីស្អាតនេះអូយ អញមើលឃើញវាច្បាស់ចែវាប្រុសវាថាវាស្រីអីពូលេងមិញឈ្មោះម៉ែនេះវូអីគេនោះវូឯករាជណាវូនឹងល្បីដល់ខ្លួននឹងអូប ហើយម៉ែអត់ទេការជុំគេបាត់ចេះអូអត់ស្បាត់អីមួយទៅ ម៉ែមកពីបាត់អីបើអាអ៊ីម៉ែទៅអូយអញចេះដេកចេះទេផ្ទះអីនេះហ៎បរិយអីនេះដៅក៏ដៅបងអើយហើយដេកតែម្នាក់ឯងដាក់ខ្នោច្រើននេះច្រើនណាស់អញធុញណាស់នេះចអៀបណាស់អៀបដេកទលាយទលាយនោះស្អីទេអឺដឹងអាចស្អាតមកស្អាតជាហ្នឹងគេបើកឲ្យមិនឲ្យវេបាំងដែរហ្នឹងបើកសាច់ចោលចូលទៀតបរិយហ្នឹងមិនបកមិនមានសំស្រុកល្អណានេះអញធុញអញអញទៅផ្ទះវិញឥឡូវហ្នឹងឥឡូវហ៊ានដាស់គេទៀតនោះម៉ែនឹងដឹងគេធ្វើអីនោះ ម៉ែផ្សារបងម៉ែខ្ញុំដាំបងចុំពេលខ្ញុំដាំមកអត់ឃើញទេម៉ែទៅណាចេះ នោះទៅលឿននេះនេះបងបងម៉ែនៅក្នុងនេះ ម៉ែអើយ ម៉ែមកអីម៉ែ ម៉ែម៉ែម៉ែអើយ ម៉ែម៉ែមកអីអត់ឈិនឈិនបានហើយម៉ែ អើយ ហើយដល់កូនបើបើ ឥឡូវមែន អត់ទេម៉ែដៅអស់នៅក្រៅម៉ែដៅណាស់ដៅអស់ឡើងដេកអត់បានហ្នឹងម៉ែបដេកដល់វាតិច អូមកទៅក្រៅវិញអូយម៉ែម៉ែ ម៉ែម៉ែតែហ៊ានដាក់កូនឯងពីរនេះអត់ដឹងណាស់ម៉ែនឹងធ្វើអីមីនេះធ្វើអីកូន អូលាងចានលាងឆ្នាំងហ្នឹងម៉ែ មានអីឲ្យម៉ែជួយកូនមក អូអត់មានទេម៉ែម៉ែសម្រាប់ អូយសម្រាប់អីម៉ែចេះនៅទេអានៅស្ងៀមនឹងឈឺវិញឯងកូនអីម៉ែជួយធ្វើអីខ្លះមកតើកុំឲ្យម៉ែឈឺម៉ែចេះនៅស្ងៀមទេមកមានអីម៉ែធ្វើមក អញ្ចឹងឥឡូវចាំម៉ែជួយដាក់ដាំបាយណាខ្ញុំទៅរកទិញម្ហូបនៅក្រៅចឹង អឺទៅទៅ ចា ទៅឲ្យប្តីចាំយូរទៅ ចាខ្សែភ្លើងហ្នឹងម៉ែ អឺអឺ អី ទៅ កនេះនៅក្នុងទូ ចាំម៉ែរកមើលតើម៉ែដឹងអីទៅ ចាម៉ែខ្ញុំម៉ែជួយដាំហ្នឹងចឹង អាដាំបាយចក្រានភ្លើងអីទេអញដាំតែចក្រានខ្ជូងស៊ីយកទៅណាមិនអស់ដាំចក្រានខ្ជូងឈ្ងុយបាយងុំល្អអញមិនស្ដាប់វាទេអញទៅដាំក្រោយផ្ទះហោះដាំមកចក្រាននេះខ្ជូងឲ្យយកទៅណាមិនអស់បាយឈ្ងុយហើយសងើបលើកអាំងត្រីបានទៀតអើយក្មេងៗសម័យលើអាងងណា ឆេះផ្ទះណាមីនាងអូឆេះផ្ទះឲ្យកូនប៉ៅមកជួយអញអញទៅណាទៅណៃនេះកូនប៉ៅ អូបរិយឥឡូវមនុស្សនៅច្រើនណាស់ទៅទៀតម៉ាក់លេងអបសក់ហើយហើយ អូអូចា ហើយ ចាអូភ្លឹងភ្លឹងចិត្តតែចាឯងនេះមកមកជួយអូជួយដល់មកអញទៅណារួចនេះលបងខ្ពស់ទៀតអញខាយនៅស្រែស្រួលរត់នេះនៅបាញ់រត់តាមតាមនេះអូយលបងខ្ពស់ទៀតអញបាញ់តាមណាកូនប៉ៅអើយមកនេះលើឆេះផ្ទះកូនប៉ៅលើឆេះផ្ទះអត់តាមទៅឆេះផ្ទះកូនអើយខ្ញុំខ្ញុំនិយាយខ្ញុំអូយយាយអញនៅក្មេងទៅហើយអញអត់ទៅទៅឆេះនេះទៅទៅមកមកវ៉ាន់ អូយចូលបើខ្ញុំឃើញផ្សាយលងហុយពេញហ្នឹងចាយស្វាជួយតែចាយដែរ អូយម៉ែបងគាត់កាត់ភ្លើងខ្ជុំហ្នឹង ហើយហើយម៉ែ កូនឯកូន ឯងទៅបកាត់ភ្លើងទៅអីចក្រានគេមានហ្នឹងម៉ែ ម៉ែខ្លាចអស់ភ្លើងច្រើនអាចក្រានភ្លើងអីហ្នឹងនេះដាក់ខ្ជុំដាក់បាយឆ្ងាញ់នេះសងើកអាំងត្រីអាំងអីនេះអញអើយអញ អូយម៉ែក្រោយហ្នឹងកន្លែងគេហាកអាហើយម៉ែមកកាត់ភ្លើងចឹងមិនហុយផ្សែងទៅផ្ទះគេ ម៉ែ នោះ អូយបរិយគេទំនើបណាស់មានតែចក្រានផ្ទះមានតែចក្រានអគិសនីម៉ែប្រើទៅតែបកាត់ឲ្យខ្មៅ ម៉ែ គេ ដឹងកូនហើយកូនបើនាំម៉ែទៅក្នុងម៉ែខ្ញុំអត់ដៃអើយជើង អាកញ្ញានេះក៏ចឹងដែរអូយផើអស់ព្រលឹងហ្នឹងម៉ែ ក្រានមួយទៅវិញ អូយអាបើអើយម៉ែផឹកយកកូនអើយខ្ញុំអត់ជើងអើយនេះអើយអញអញ អើគេអើយអូ អញគាត់តែដាំបាយសងក៏ស្រែតែភ្លើងចេះដែរអញអើយអូយអញភ័យមិនទាន់បាត់ទេកូនមើលដៃម៉ែឡើងញ័រអស់ហើយនេះអញអឺមកចាំមីនាងអើយ ឡានទឹកទៅវិញអស់ហើយសន្សុកអីហ្នឹងផ្អើពេញហ្នឹងម៉ែអើយម៉ែ អើយប្រាហើយអញអើយអញគ្រាន់តែប៉ុណ្្នឹងហើយឡើងទឹកមកលឿនចឹងបដ ாய் នឹងពេញ អ្នកចិត្តខាងហ្នឹង អើយ ចុះបើអាកញ្ញានោះវាស្រែកលោឡាទៅភ្លើងឆេះផ្ទះភ្លើងឆេះផ្ទះដល់ចុះអ្នកចិត្តខាងគេទេហើយបរិយបរិយតែហើយឡានទឹកហ្នឹងម៉ែព្រោះនៅក្នុងបរិយសុវត្ថិភាពគេការពារណាស់ទៀត អូ ផងចលុ យបរិយគេល្អកូន ហ្នឹងហើយចាប់ពីថ្ងៃហ្នឹងទៅបើម៉ាក់ចង់ប្រើប្រាស់អីនៅក្នុងផ្ទះនេះម៉ាក់បញ្យល់កន្លែងណាមកសួរកូនមកឬក៏សួរអាសាទៅណាកុំធ្វើអីចឹងចឹង អូយម៉ែផឹកយកកូនដល់នាំម៉ែទៅដេកមកឥឡូវនៅបរិយបានហើយនៅស្រួលអត់ខូចមាត់ខូចអីដូចនៅចុកចែទេអបស្តុកទាញទូរស័ព្ទពឹបមើល Facebook សិតតែរឿងមើលហ្មងអញ មិនហើយម៉ែលីលូលីលូអីទៀតហើយ អីអ៊ូអីកូនម៉ែដាំបោហើយនោះអញស្រីអញអីម៉ែអត់មានប្រកាសលើកអីដូចថ្ងៃមុនទេ ម៉ែចេះប្រើចក្រានគេហើយ ចេះហើយកូនអឺ ហើយមិនឥឡូវស៊ាំនៅនៅផ្ទះបរិយគេនៅ ស្មហើយអាពៅហើយស្មហើយនៅស្រួលទៀតនេះឡើងតែចាក់ស្រួលអារឿងសិនចាក់សិនអីម៉ែចេះបើកអស់ហើយកូនអត់បាក់ដូចមុនទេ ចង់ទៅនៅស្រែវិញអត់ម៉ែ ម៉ែឡើងទៅឲ្យកូនថៃនេះចង់ឲ្យអាបងឯងមកនៅនឹងតែអានេះនេះ អូ ចង់លេងឲ្យចង់ឲ្យនៅស្រុកស្រែហើយយើងនៅនេះត្រូវបរិយអីហ្នឹងវានៅស្រួលហើយសុវត្ថិភាពកូន មានអីម៉ែណផ្ទះគេនៅសល់ច្រើនទៀតណា គេមានកម្រងថ្មីទៀតកូនណា មានទៀត អូយលយចង់កូនណាធ្វើម៉េចកូន នាំមកតែមើលទៅ ជូនម៉ែទៅមើលលើកូន ចង់មើល អូចង់មើលវឲ្យបានមួយដែរកូន ទៅទៅក្រៅខ្យល់ទៅជា អូយអូយម៉ែឥឡូវចេះនៅហើយមកនៅមកស្រួលខ្លួនណាស់ហើយអត់ដឹងទេយូរហាក់នឹងគេមានសួនមានអីដើរហាត់ប្រានបានទេម៉ែធ្លាប់តែគិតថាអូនៅនេះវាស្ងាត់វាអត់សុបាយដូចនៅស្រុកទេហ่าបក់ដៃមកព្រូមកនិយាយដើមពេកខូចមាត់ឥឡូវម៉ែលែងខូចមាត់ខូចអីហើយទៅផ្ទះស្អាតស្អាតកូនប៉ា ម៉ែនៅក្នុងគម្រោងបរិយភ្នំពេញសុខសានហ្នឹងម៉ែឃើញអត់ផ្ទះគេមានផ្ទះ2បន្ទប់មានផ្ទះ3បន្ទប់ហើយម៉ែអឺម៉ែចង់ឲ្យបងនិនមកនៅពេញអីហ៎ឲ្យគាត់មកនៅមក អូយម៉ែចង់ឲ្យបងឯអានេះមកនៅពេញគេតែគ្មានលុយទេគ្នាគ្មានលុយទេផ្ទះគេស្អាតទៅនឹងថ្លៃកូន អូយមិនអីទេម៉ែងាយស្រួលមែនតើសម្រាប់បរិយភ្នំពេញសុកសានណាមានតែ10%ឯងឲ្យបងនិនកក់តែ10%គឺកាន់សោចូលនៅបានហ្មង ម៉ែនាង ម៉ែដូចពួកខ្ញុំអញ្ចឹងខ្ញុំមានទិញលុយសុទ្ធណាខ្ញុំទិញបងមលួសតា អញ្ចឹងមីនាង ឲ្យតែ10%បានចូលនៅបាន ហ្នឹងហើយ ស្រួលណាស់អញ្ចឹងអានេះកូនម៉ែបានមកនៅពេញគេអីចឹងហ៎ នេះបើសិនជាម៉ែឯងចង់ដឹងព័ត៌មានច្បាស់ហាម៉ែអាចនាំបងនិនទៅកាលឲ្យគេផ្ទាល់ក៏បានឬមួយក៏តំណែងតំណងតាមលេខទូរស័ព្ទនៅក្នុង page គេផ្ទាល់ក៏បាន ហ្នឹងហើយនិយាយទៅអត់ទេម៉ែទិញបរិយហ្នឹងគឺងាយស្រួលឡាអត់ពិបាកទេហើយអ្វីដែលសំខាន់ម៉ាក់តោះខ្ញុំនាំម៉ែទៅមើលផ្ទះឲ្យហើយដើម្បីពេលដែលនាំបងនិនមកម៉ែត្រូវចិត្តចាំមួយណាទៅយកចាំមួយហ្នឹងហ្មង អឺកូនតតលុកលុកគេលក់អត់ងាប់បណ្ដោយអានេះដល់បានគេនៅទេអត់ទេ មានលុយត្រឹមតែ10%បងប្អូនទាំងអស់គ្នាអាចអូវ៉ាលីចូលនៅផ្ទះដ៏ស្អាតប្រណិតមួយនេះបានភ្លាមភ្លាមហ្មងហើយបើរំលោះប្រាក់ដើមមកដល់អត់ការប្រាក់រយៈពេលយូរជាមួយនឹងបុរីផ្ទាល់ទៀតមិនថាជាប្រភេទផ្ទះអាជីវកម្មវីឡាកូនកាត់ឬក៏ប្រភេទផ្ទះអឺសេរ៉ូនោះទេអញ្ចឹងមិនថាបងប្អូនណាអាចមកមើលផ្ទាល់បានពីព្រោះផ្ទះនៅទីនេះគឺមានច្រើនប្រភេទណាផ្ទះអាជីវកម្មអមនឹងខ្លោងទ្វារថ្មីនេះ គឺកំពុងតែបុកគ្រឹះសាងសង់ហ្មងបើនិយាយពីប្រភេទវីឡាវិញគឺយើងមានវីឡាកូនកាត់ពីរបន្ទប់គេងនិង3បន្ទប់គេងហើយបែរមកមើលខាងនេះវិញគឺជាប្រភេទផ្ទះ E0 មានតាំងពីសាងសង់ហើយ100%និងកំពុងតែសាងសង់ហើយក្នុងបុរីភ្នំពេញសុខសាន្តនេះក៏មានទីធ្លាសួនច្បារធំទូលាយសម្រាប់បងប្អូនល្ងាចឡើងអីចឹងមកអង្គុយស្រូបខ្យល់អាកាសមើលទេសភាពឬក៏ឲ្យកូនរត់លេងអីគឺទីធ្លាធំខ្លាំងមែនតើបើនិយាយពីខ្យល់អាកាសនៅក្នុងបុរីវិញគឺ fresh សាហាវហ្មងអញ្ចឹងងាកមកមើលប្រភេទវីឡាកូនកាត់ពីរបន្ទប់គេងនិង3បន្ទប់គេងវិញម្ដងហើយកាន់តែពិសេសមួយទៀតសម្រាប់បងប្អូនទាំងអស់គ្នាទិញជាមួយនឹងវីឡាកូនកាត់មិនថាពីរបន្ទប់គេងឬក៏3បន្ទប់គេងទេបងប្អូនទាំងអស់គ្នាគ្រាន់តែបង់មុន10%បងប្អូនទាំងអស់គ្នានឹងបាន promotion ពីបុរីគឺបានទទួលជាមួយនឹង iPhone 16ភ្លាមភ្លាមហ្មងហើយនេះគឺគម្រោងថ្មីខាងបុរីកំពុងតែបុកគ្រឹះផ្ទះថ្មីតតទៀតហើយអ្នកទាំងអស់គ្នាហើយរាល់ប្រភេទផ្ទះទាំងអស់គឺខាងបុរីមានថែមជូនទូតាំងបន្ទប់ទទួលភ្ញៀវនិងទូតាំងផ្ទះបាយនិងទូតាំងបន្ទប់គេងហើយអ្វីកាន់តែពិសេសមួយទៀតមិនថាបងប្អូនទាំងអស់គ្នាទិញដាច់ឬក៏បង់រំលោះទេគឺខាងបុរីមានកាត់ប្លង់រឹងជូនបងប្អូនទាំងអស់គ្នា100%ហ្មងដែលទាំងអស់នេះគឺជាទំនុកចិត្តដ៏ខ្ពស់មួយសម្រាប់អតិថិជនហើយគម្រោងទី8របស់បុរីភ្នំពេញសុខសាន្តណានៅខាងចំការដូងគឺបិទការលក់ហើយហើយគម្រោងទី7នៅខាងទួលពង្រក៏ចិត្តបិទការលក់ដែរអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលពេញចិត្តជាមួយនឹងទីតាំងនៅខាងព្រែកឯងនៅលើផ្លូវជាតិលេខ1ក្បាលកោះព្រែកឯងច្បារអំពៅបើយើងចេញពីផ្សារព្រែកឯងទៅជិះតែ5នាទីដល់ Stop Tiger ហើយហួសតែ Stop Tiger ប្រហែលជា500ម៉ែត្រទេបងប្អូនទាំងអស់គ្នាមើលខាងស្ដាំដៃអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាចង់បានព័ត៌មានលម្អិតថែមទៀតសូមតាក់ទងទៅកាន់ page បុរីភ្នំពេញសុខសាន្ត។